ជាសួស្តីបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំធ្វើដំណើរទៅកន្លែងមួយទៀតឈ្មោះថាស្រះដំរីនៅលើភ្នំគូលែនណាបងប្អូនយើងចេញពីកន្លែងដែលឈ្មោះថាកូនដំរីហ្នឹងយើងទៅរកមកកន្លែងទៀតឈ្មោះថាស្រះដំរីហើយស្រះដំរីហ្នឹងគឺខ្ញុំទៅនេះគឺជាលើកទី4ណាបងប្អូនកាលពីឆ្នាំ2013និងឆ្នាំ2014ខ្ញុំទៅពីរដងណាឆ្នាំ2013ម្ដងឆ្នាំ2014ម្ដងទៀតឥឡូវនេះខ្ញុំទៅម្ដងទៀតលើកនេះគឺលើកទី4ណាបងប្អូនកាលពីខែមុននោះក៏ខ្ញុំបានទៅម្ដងហើយដែរអញ្ចឹងណាអញ្ចឹងខែមុននោះលើកទី3ឥឡូវនេះគឺលើកទី4ចា៎ចា៎ហើយបងប្អូនណាមើលទិដ្ឋភាពទូទៅទៅនៅតាមដងផ្លូវបងប្អូនផ្លូវទៅស្រះដំរីគឺបែបនេះហើយខ្ញុំថតនេះខ្ញុំថតដាក់ជីវៈបងប្អូនឬយើងហៅថាភាកអញ្ចឹងនេះគឺភាកមួយចានៅសល់ពីរភាកទៀតដែលខ្ញុំថតអំពីដំណើរខ្ញុំទៅស្រះដំរីនៅលើភ្នំគូលែនហ្នឹងបងប្អូនហើយខ្ញុំចង់បង្ហាញបងប្អូននៅតាមផ្លូវដែលយើងជិះម៉ូតូទៅហ្នឹងបងប្អូនទៅស្រះដំរីហ្នឹងចាហើយឆ្ងាយដែរហើយផ្លូវហ្នឹងគឺដូចបងប្អូនឃើញអញ្ចឹងមានសភាពអញ្ចឹងបងប្អូនដោយបងប្អូនដែលគាត់ចូលចិត្ត adventure ខាងចិត្តហើយចា៎ហើយនៅពេលដែលយើងទៅដល់ស្រះដំរីនោះគឺទិដ្ឋភាពមួយទៀតដែលអស្ចារ្យជាងនេះទៀតណាបងប្អូនអញ្ចឹងខ្ញុំដាក់នេះគឺភាគទី1ហើយខ្ញុំនឹងដាក់ភាគទី2ហើយភាគចុងក្រោយជាបន្តបន្តទៀតចា៎អញ្ចឹងបន្តទៅទៀតនេះនាងខ្ញុំសូមអញ្ជើញបងប្អូនទាំងអស់គ្នាទស្សនានៅទិដ្ឋភាពតាមដងផ្លូវទៅស្រះដំរីនៅលើភ្នំគូលែនទាំងអស់គ្នាចា៎ចា៎អរគុណច្រើនបងប្អូនខ្ញុំលាត្រឹមប៉ុណ្ណេះសិនហើយជួបគ្នានៅវីដេអូក្រោយៗទៀតចា៎អរគុណច្រើន